បាទអញ្ញាគ្រប់ជ្រាបសួរប្រិមិត្តអ្នកស្ដាប់ជីទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបាទហើយសូមលើកអ្នកអត្តបទព័ត៌មានដកស្រង់មួយបាទតេតតងនឹងបាទលោកតាន់កំសួរបាទប្រលេះលោកប្រធានសមរង្ស៊ីថាជាមនុស្សចោមសិទ្ធិសតបាទមិនដែលឃើញជួយជាទេជំនាញអារឿងញុះញង់បង្កជាភាពចលាចល លោកតាន់កំសួរក៏បានប្រលេះចំចំទៅលើលោកប្រធានសមរង្ស៊ីថាជាមនុស្សចោមសិទ្ធិអោកាសនិយមជីអឹមហើយជាមនុស្សដូចជាបាក់ពីមុនដូចជាក្រាន់បើយូរយូរទៅបាក់បែកទៅបែកទៅមិនទេបើរឿងដែលជួយជាប្រយោជន៍ដល់សង្គមជាតិដូចជាមិនដែលឃើញអើតក្បាលមកជួយធ្វើតតែសោះ តែអរឿងញុះញង់បង្កភាពចលាចលវឹកវរដល់ជាតិគឺជំនាញរបស់លោកនេះហើយលោកបណ្ដាមទៀតថាខ្ញុំទ្រាំជាមួយលោកនេះយូរហើយចាប់តាំងពីពេលដែលលោកនេះជេរប្រមាថព្រះមហាក្សត្រជីវិតដង្កល់លើដំបងមកម្ល៉េះឥឡូវគ្រប់គ្នាកំពុងតែដដែលដជើងយកចិត្តទុកដាក់ក្នុងការចូលរួមទប់ស្កាត់ការប្រយុទ្ធប្រឆាំងនឹងជំងឺចង្រៃមួយនេះ តែលោកចាំសិទ្ធនេះក៏ឆ្លៀតឱកាសពេលជាតិកំពុងតែស្ថិតនៅក្នុងសភាពបាទប្រកាសអាសន្នមិនត្រឹមតែមិនជួយកាត់គូឈឺឆ្អាលប៉ុណ្ណោះទេតែបែរជាបំពល់បំភ័យបង្កភាពចលាចលទៅវិញសំទោសខ្ញុំមិនចង់និយាយអ្វីពាក់ព័ន្ធនឹងរឿងនយោបាយនោះទេតែនេះវាជាការហួសហេតុពេកហើយបាទបើ អ្នកនយោបាយបំបែកបំផ្លាញជាតិដោយលោកឯងនេះកំពុងតែធ្វើឲ្យខ្ញុំសូមយកសិទ្ធជាប្រជាជនធម្មតាម្នាក់មកស្ដីថាឲ្យឈប់បានឈប់ទៅបាទឈប់ភ្លាមទៅគួរបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលបានប្រកាសបិទធ្វើដំណើរឆ្លងកាត់ខេត្តចាប់ពីថ្ងៃទី 10 ខែមេសាឆ្នាំ 2020នេះតទៅដើម្បីទប់ស្កាត់ ការរីករាលដាលនៃជំងឺ COVID-19 ប៉ុន្តែលោកសំរង្ស៊ីបែរជាយករូបភាពនៃការហាមឃាត់នេះមកវាយប្រហារនៅក្នុងរឿងនយោបាយទៅវិញ